វិញគាត់គឺមានបញ្ហាហើយបាទព្រោះគឺឈរអត់នឹងទេជើងឆ្វេងបាទអញ្ចឹងគឺបដូរបាទទឹកទី3ទឹកចុងក្រោយបាទទឹកចិត្តបាទគេថាអ្នកបដាល់បាទទោះបីជាដឹងតែខ្លួនមានរបួសតែចង់បដូរចុងទឹក3នេះបាទឲ្យចាប់ចុងចាប់ដើមបាទដើម្បីកុំឲ្យខូចការបាទព្រោះជើងក៏ឈឺបាទអញ្ចឹងគិតជើងឆ្វេងបាទសំណាងក៏កំពុងតែសេរីប្លង់ថាយ៉ាងម៉េចបាទសេរីឲ្យចំជើងឆ្វេងនោះបាទចលោពីអូមីនរ៉ាម៉ានីបាទចលោពីរ៉ាម៉ានីបាទគណៈដែលសំណាងក៏ចលោដូចគ្នាបាទតែទាត់ជើងឆ្វេងក៏មិនចំបាទសំណាងចូលទាត់ស្ដាំមួយទៀតសំណាងក៏ទាត់ឲ្យគិតដូចគ្នាបាទដល់ចូលម៉ាត់ឆ្វេងសំណាងទាត់ជើងក្រោមបាទក៏ម៉ាត់មួយអាយអូយបាទនៅតែលើកជើងបាទពុះកែជើងបានធម្មតាពីអូមីនរ៉ាម៉ានីបាទសរសើរបាទពេញ3ទឹកបាទសំណាងដើរចូលមួយទាត់ឆ្វេងបាទឡងសំណាងបាទមួយដង្ហើមចុងក្រោយបាទតែដង្ហើមនេះមកដង្ហើមធំមកមុននឹងចាប់ទឹកទី3បាទអាយ៉ាឡងសំណាងចង់ប្រើក្បាច់របស់អូមីនរ៉ាម៉ានីបាទតែមិនបានសម្រេចទេបាទម្ចាស់ដើមគេនៅនឹងមុខបាទទាត់ស្ដាំម៉ាត់ឆ្វេងអោបបោកឲ្យដួលតែម្ដងពីឡុងសំណាងបាទរៀងធ្លាក់បាទក្បាច់គុណបន្តិចបាទឡុងសំណាងបាទប៉ុន្តែនៅតែអាចបាទជួបជាមួយនឹងបាទដៃគូខ្លាំងបានដដែលបាទចំនួនប្រែមបាទគេហៅថាចំនួនមាសរបស់ឡុងសំណាងបាទគឺមិនចឹងទេបាទចំនួនមាសរបស់ឡុងសំណាងបាទប្រែមរបស់ឡុងសំណាងបាទបើទៅបីជាវ័យរៀងជ្រេបន្តិចបាទកម្លាំងរៀងធ្លាក់បន្តិចប៉ុន្តែនៅតែធ្វើបានល្អចាប់ទឹកទី3បាទគ្រប់គ្នាក្នុងនាមជាអ្នកប្រដាល់បាទបន្តិចនេះលោកអញ្ញាកណាលកៅពៅនឹងប្រមូលបន្ទុកពីចៅក្រមទាំង5រូបបាទដែលមានដូចជាលោកបឺតសំខាន់លោកម៉ាក់សមឿនលោកលឹកចំណាប់លោកនិនវ៉ាន់ឌីនិងលោកជាតាំងគៀបាទដែលជាអ្នកផ្ដល់បន្ទុកក្នុងការប្រកួតពេញ3ទឹករបស់អ្នកទាំងពីរបន្តិចនេះលោកអ្នកនឹងបានដឹងពីលទ្ធផលហើយយើងនៅសល់បាទមួយគូទៀតដែលជាគូចុងក្រោយឆ្លងកាត់ការប្រកួតពេញ3ទឹកចៅក្រមទាំង5រូបបានផ្ដល់បន្ទុកឈ្នះចាញ់ដោយឯកច្ឆន្ទជ័យជំនះបានទៅលើកីឡាករបង្គោលក្រហម The Red Corner from Cambodia ឡុងសំណាង